ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើបទបង្ហាញអំពី Oppo Find X3 Pro បាទអញ្ចឹងយើង ធ្វើជា YouTuber អញ្ចឹងគេផ្សេងៗគេបាននាំទូរស័ព្ទចម្លើយចម្លែកពិសេសថ្មីៗខ្លាំងៗចូល Channel គេអស់ហើយដោយឡែកតែខ្ញុំទេអញ្ចឹងខ្ញុំនឹងយឺតបន្តិចហើយខ្ញុំវាអត់សូវមានធនធានអញ្ចឹងដូច្នេះខ្ញុំប្រហែលជាយឺតហើយនេះគឺជាទូរស័ព្ទដែលខ្ញុំទិញដោយលុយខ្លួនឯងផ្ទាល់តែម្ដងខ្ញុំអត់មានអ្នកគេ Sponsor ទេបងប្អូនប៉ុន្តែវីដេអូរបស់ខ្ញុំត្រូវបានស្ពនសឺដោយហាងលក់ទូរស័ព្ទដៃ ធ្វើការបងរំលោះទូរស័ព្ទដៃ iPhone ធ្វើការបងរំលោះទូរស័ព្ទដៃ iPhone បងប្អូនអាចធ្វើទៅបានជាមួយនឹង Apple Gold 3ដែលមានទីតាំងនៅទល់មុខរង្វង់មូលវត្តសំពើមាសឬក៏នៅម្ដុំផ្លូវភ្លោះអូរ៉ូស៊ីបាទអញ្ចឹងឆែក description ខាងក្រោមដើម្បីធ្វើការស្វែងយល់បន្តអំពី Apple Gold 3អូខេអញ្ចឹងយើងត្រឡប់ទៅនិយាយអំពី Oppo Find X3 Pro ផងយើងតែម្ដងដោយដូចខ្ញុំបានចែកបញ្ចាំងវាជាទូរស័ព្ទ Flagship បងប្អូនណាវាថ្លៃអូខេអញ្ចឹងឥឡូវនេះកុំអោយនិយាយច្រើនពេកខ្ញុំសូមចាប់ផ្ដើមជាមួយនឹង iPhone 12 Pro Max ផងយើងផងដែរបើសិនជាបងប្អូនដាក់វាសាយបាយសាយបងប្អូននឹងអាចមើលឃើញថាស្រដៀងគ្នាមែនទែនគាត់ថានេះវារៀងលិចបន្តិចអានេះរៀងស្អាតបន្តិចទៅលើពណ៌របស់វាប៉ុន្តែវាពិតជាស្អាតម្យ៉ាងម្នាក់ ទៅលើគុណភាពផលិតរបស់វានឹងក៏ដូចគ្នាផងដែរបងប្អូនណាបាទអញ្ចឹងវាmatte finish អញ្ចឹងវាអត់សូវចាប់ស្នាមរាមដៃយើងទេបងប្អូនចាប់កាន់ទៅដឹងថា clean ស្អាតតែម្ដងហើយទៅលើកែមរបស់វាខាងលើខាងក្រោមហើយនិងខាងឆ្វេងខាងស្ដាំនឹងគឺ curve ស្អាតមែនទែនតែម្ដងអញ្ចឹងវាជួយឲ្យការកាន់របស់យើងនឹងមានលក្ខណៈប្រសើរជាងបាទអញ្ចឹងការចាប់កាន់ទៅស្និតពេញដៃល្អបងប្អូនឃើញថាវា curve ស្អាតមែនទែនតែម្ដងបាទអញ្ចឹងសម្រាប់ខ្ញ
ដែលវាអត់សូវមានលក្ខណៈកាត់ចុងចុងដូចiPhone ពេកទេបាទអញ្ចឹងសរុបទៅការឌីហ្សាញរបស់វាវាពិតជាស្អាតមែនទែនបងប្អូនក៏ដូចជាការដាក់ប៊ូតុង ខ្លាំងទេកៅវានេះណាបាទអញ្ចឹងកៅមកមុំតែម្ដងមកធ្វើឲ្យយើងស្រួលងាយស្រួលក្នុងការចាប់កាន់មែនទែនបាទអញ្ចឹងវាអត់មានណូចវាអត់មានអីរំខានយ៉ាងទេបងប្អូនណាមើលវីដេអូឲ្យទៅអស់នៅលើអេក្រង់ហ្នឹងគឺវាពិតជាមានលក្ខណៈទលីស្អាតមែនទែនតែម្ដងហើយនៅលើអេក្រង់ពុះវានឹងដែរក៏វាមានជាមួយនឹងបច្ចេកកោជិះដោះសោនៅលើអេក្រង់ហ្នឹងផងដែរដែលវាធ្វើការបានល្អមែនទែនបាទអញ្ចឹងដាក់ដៃទៅវាដោះសោឲ្យយើងប៉ាច់ប៉
OLED ហើយមិនត្រឹមតែប៉ុណ្ណោះវា refresh រហូតដល់ទៅ 120 Hz ផងដែរបាទអញ្ចឹងអេក្រង់កែងទៅកែង រៀងកោងហើយអេក្រង់ 120Hz OLED ទៀតបាទអញ្ចឹងទៅលើផ្នែកអេក្រង់របស់ Oppo Find X3 Pro មួយនេះក៏កប់ដែរបងប្អូនណាបងប្អូនមើលឃើញថាក៏ការអស់ទាញពីនៅលើអេក្រង់ហ្នឹងវាពិតជាស្មូធល្អមែនទែនតែម្ដងគឺដោយសារតែវា បាន 120 Hz ទៅលើ អេក្រង់ refresh rate ពួកវា ចំពោះ software របស់ Oppo Find X3 Pro នេះ វាត្រូវបានដំណើរការជាមួយនឹង Android Operating System ហើយវាត្រូវបានក្រាបពីលើ មួយតង់ទៀត ជាមួយនឹង Color OS ដែលក្រុមហ៊ុន Oppo គេធ្វើការ develop ដោយខ្លួនគេផ្ទាល់ បាទអញ្ចឹងវាមានលក្ខណៈខុសពី Android ផ្សេងៗ ទៅលើ skin របស់ Oppo មួយនេះ ដែលគេហៅថា Color OS នោះ បាទអញ្ចឹងសម្រាប់ខ្ញុំ ចូលចិត្តមែនទែន វាមានការលក្ខណៈគេហៅថាមាន customizable ច្រើនមែនទែនតែម្ដងបងប្អូនទាញទៅយើងឃើញថា notification control វានឹង ណា control center វានឹងគឺស្អាតមែនទែនមានលក្ខណៈកោងកោង ហើយយើងអាចធ្វើការសរេបានបងប្អូនណា ចង់ឲ្យបងប្អូនធ្វើមូលក៏បានធ្វើច្រងក៏បានធ្វើកោងក៏បាន វាពិតជាល្អមែនទែនទៅលើ skin របស់ color OS មកនេះ ហើយវាស្រាលបងប្អូន យើងមើលទៅវាពិតជាល្អមែនទែន បងប្អូនបើក app draw ក៏បាន បិទ app draw ក៏បាន និយាយទៅវាជា color មួយ សំទុះវាជា OS មួយ ដូចវាជា skin មួយដ៏ល្អសម្រាប់ខ្ញុំណា ខ្ញុំក៏ចូលចិត្តវាដែរ បើសិនជាបងប្អូននិយាយទៅលើ skin នៅលើទូរស័ព្ទដៃណា បើអញ្ចឹងខ្ញុំចូលចិត្ត One UI មុនគេនៅលើ Android បន្ទាប់ពី One UI ផុស Samsung មក ខ្ញុំ ប្រហែលជាចូលចិត្តរបស់ Oppo នេះមើលទៅជាជាង MIUI MIUI ពេលខ្លះវារៀងស្មុគស្មាញពេករញ៉េរញ៉ៃពេកជាពិសេស bloatware នឹងតែម្ដងហើយ add បើអញ្ចឹង Oppo អត់
ហើយអត់មានអីត្រូវបារម្ភទេណា
ទូរស័ព្ទខ្លះភាគច្រើនគឺអត់មានរន្ធអត់កាសតែម្ដងបើអញ្ចឹងមានអីទៀតដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះអូថ្មបើអញ្ចឹងចំពោះថ្មរបស់វាមានទំហំ 4500mAh ក្រៅមួយម៉ោងទេបងប្អូនបើអញ្ចឹងវាពិតជាលយដែលពេលខ្លះណាសម្រាប់បងប្អូនដែលធ្វើការបងប្អូនអ្នកកសែតបងប្អូនធ្វើការតាមណាបងប្អូនអាចប្រែអញ្ចឹងទៅចូលប្រៃចូលអីទៅចង់សាក់ទូរស័ព្ទបានលឿនលឿនបើអញ្ចឹងវាសាក់បានលឿនហើយវាក៏មានវ៉ៃឡេសឆាយ 30W reverse wireless charge ដែលយើងប្រើទូរស័ព្ទយើងសម្រាប់សាក់ទូរស័ព្ទឧបករណ៍ដទៃទៀតនោះណាបាទអញ្ចឹងបានដល់វត្តវាមានទាំងអស់បាទអញ្ចឹងវាជាទូរស័ព្ទ flagship បងប្អូនវា design បានមកលុយមិនមែនមកលុយទេស្អាតតែម្ដងការ design របស់វាលុយនឹងស្អាតខុសគ្នាអត់បងប្អូនបាទអញ្ចឹងការ design វាស្អាតកាមេរ៉ាវា mic feeling ណាបងប្អូនអ្នកខ្លះទៅគេថាល្អអ្នកខ្លះគេថាមិនល្អទៅបាទអញ្ចឹងសម្រាប់កំណត់របស់ខ្ញុំចេះបើសិនជាបងប្អូនចូលចិត្តចាក់ពណ៌លើ
20 Hz ថ្មវាសាក់លឿនបងប្អូនមានអីទៀត performance វាខ្លាំងវាជាទូរស័ព្ទកប់តែម្ដងបងប្អូនប៉ិនគាត់ថាទិញឬក៏មិនទិញវាអាស្រ័យលើការសម្រេចចិត្តរបស់បងប្អូនទេវាថ្លៃដែរណាបាទអញ្ចឹងនេះគឺជាទូរស័ព្ទរបស់ខ្ញុំខ្លួនឯងផ្ទាល់ខ្ញុំចំណាយលុយទិញខ្លួនឯងដោយខ្លួនឯងផ្ទាល់តែម្ដងដោយខ្ញុំបាននិយាយពីខាងលើវាការចាប់ផ្ដើមវីដេអូរបស់ខ្ញុំអញ្ចឹងគេផ្សេងគេនាំទូរស័ព្ទពិសេសពិសេសចម្លែកចម្លែកណា flagship រឿងអីខ្ញុំ YouTuber អត់មានលទ្ធភាពយកទូរស័ព្ទមួយនេះអញ្ចឹងឥឡូវយកវាចូលក្នុង studio ឲ្យតតែបានអូខេអញ្ចឹងនេះគឺជាបទបង្ហាញរបស់ខ្ញុំទៅលើ Oppo Find X3 Pro មួយនេះសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តហើយបើសិនជាមានសំណួរពាក់ព័ន្ធឬក៏ឃើញចំណុចខុសឆ្គងកន្លែងណាមួយណាឬក៏រំលងកន្លែងណាមួយបងប្អូនអាចធ្វើការតម្លាក់ជា comment នៅក្នុង comment section ខាងក្រោមបានបើអញ្ចឹងពេលនេះខ្ញុំបាទប៊ុនលីសូមគិតជម្រាបលាបងប្អូនប៉ុណ្្នឹងសិនជម្រាបលា